គ្នាកូនជួបគ្រូម្ដាមការតបចំលក់ដាច់លុយដេកកុំណែនណែនតាខមមិនមកខមមិនលឿនច្បាស់ហើយកូនសលេងច្បាស់រូបភាពច្បាស់អត់หน้าตาไม่ดีนี่ตอนนี้ดงเพิ่มอ่อนจัดจุกไหมตอนให้ดงเพิ่มอ่อนโกนจ้าเอาตอนนี้โกนเนาะโจชามหายตาโกนตาเสียต่างอักนี่แต่โจสต็อกโกนอ้ายโกนจ้าดังตับตู้ให้ตีน่าจับตู้ให้โกนบอกฟรีแมนไตขอบสีลักขี้กาแฟเยอะตัวแต่ดาวน่าจะดำขายบังโจโกดำขายปรำเนาะตาโอเคโกนเสียต่างอักนี่ไอ้จานตอนโจพร้อมมัดบัตรไอโกนนะจะเอาบัตรไฮโกนต่อจังสลับเนี่ยได้จังสะจมวยนั่งลักขี้กาแฟน้องเรียนน้องสำนักยำให้สกปรกเอาสำหรับสะอาดจ้าเฮงลอยโฮโจได้จับด้วยไหมสต็อกนะจ้าปัจเจกเฮาจังปานประมาณมาโกนนะจ้าตาเราบอกละอ้อมมันเป็นจานไตโกนตอนแต่ปากกาคือออกรวยลักขี้ไลของมาปากกาฟรีลักขี้กาแฟคือดับเนี่ยเอาไปเนี่ยอะไรจังใครเจี๊ยมนุษย์ใส่ได้สะอาดฉลาดปากกาเมนมนส์ไหนลอยนะจ้าปากกานะจ้ารกลอยโจไปชุบครูมาดังกาอันนี้ส้มใหญ่จอมมองเนาะจังใครเจี๊ยมนุษย์ใส่ได้สะอาดฉลาดปากกาจ้าปากกาแต่งรกลอยปากกาแต่งไทยสมรสปากกาแต่งนะจ้าแกตาไทยต้มนะจ้าครูสาสวามัยโกนนะจ้าโอเคปากกากรุบเรื่องนะจ้าโอเคจังชุบครูมาดังกาจังสำหรับยกปมบุญสมัยการนี้คือเจ็ดสมัยกาได้เนี่ยเต้าแต่ดังคลวนฐานเนี่ยจังบานเอาไว้ไอ้ประกาศต่างจังโจมาชมทีอ่ะโอเคจัง let's go together จังใครจะมาดูสไลด์ในสะอาดฉลาดปากกาคือเจียดดมปิดในขนมเจ้าในเด็กว่าสวามัยจุบครูมาดามกานะจ๊ะมนุษย์สไลด์ได้โปเป็นกระดาวแกหาท่ามาโปบกดักไปจมินสะอาดฉลาดปากกาสวามัยกรุกสลังสวามัยสังทานเลือกตู้นะจ๊ะนี่คือส้มใหญ่จอมเนี่ยเชื่อมันชื่ออัดดำนะลูกได้แต่เนี่ยทั่วตาบอดี้ชมใจตรงเลยแต่นี่คือจีบบอกปีศาจชมสังดอกชามเชียงหายนะจ๊ะเมื่อใหญ่ได้กูจีบเป็นคือดอกชามเชียงหายจ้ะเนี่ยได้ดังครูเนี่ยหาไปนี่การโรซี่กดแทะจ๊อบไปหาโกโรซาก็เหมือนริจมราจ้ะโกนเซ็งไปได้เซ็งนะจ๊ะโอ้เนี่ยตอนนี้จังชุบรูมาดามกาคือจีบมีนในจังบ้านจีบมีนในอ่อนจังเอ๋จ้ารับยูโกนจีตีสลังจากนักเรียนโกนจังบ้านจีบดอมมีนในอ่อนโอ้ยจีบดอมมีนในจ้ะจ้าชีวิตยังคือถอยกับมีนในจังมีชีวิตมีนในตอนแต่เนี่ยเรียนด้วยเนี่ยเอ๊ะครูมาดามการจังมาเรียนได้เนี่ยมันเรียนคืออัตตือให้เนี่ยก่อนกุยชิงเอาตามไม่กับครูซาเก้ไม่กับอะไรคนเก้สันละม้วนไปละให้โยจัดหนักนอมใบบอมตะกอบบอมใบอะโอ้ยไงนี่สตาร์ไอ้เก้กีทาเดียจ้าสตาร์ไอ้เก้ไปได้ขนาดนอมตะกอบบอมใบมันอ้อยทั่วใบเตโอนจับแต่ทั่วครูสะอาดบานตาให้จุกครูมาดามการเนี่ยน้องสมบัติกรบบอมน้องปรารถนาอะไรจังอันยังชอบนี้เนี่ยนี่เคยเสียไปโกนใบหายจ้าโกนนะจ้าเบอร์สันยิงใหญ่นะจ้ากันไม่ได้มาจัดแบบมันก็จะหนักแผลเลยเนี่ยตอนนี้มาโกนมาแล้วปูชิงชมดอกขนาดแล้วชมทักชมโอนกว่าได้มันก็จะแม่แน่มาโกนไหนมันก็จะมาเหมือนมันก็ไอ้ขั้วเหมือนเนี่ยตอนนี้เหมือนเนี่ยโกนบองเนี่ยแล้วอยู่จะอยู่มาในก็ดอกขนาดมันบุญนะแล้วเนี่ยโกนบองอยู่ดอกขนาดให้แล้วนี่ปูชิงไม้ติดแล้วดอกขนาดปะป้าท่าไม้กับโอนเสียเลยchơi nhà ba nó già cái yên cam mà đã kia trời dễ lập vui con chắc lấy bên vậy tới trung đam cao là nó cứ con thông chân mày hời bên tay còn mơ sầm đó trà con mơ sầm đó trà hay còn tâm tại con xây hai đai ôn cứ tâm ở ba hai chị ngày tị buồn đi trôi ôi ngày ngày tị buồn trăm món tràm bờ khai cứ baby bàn bờ khai hai bên tay được xong vậy trắngครบยางคือทัดเลยคลุนยังเธอเนี่ยต่อทีนี้จังมาแม่ท่าโอเคนะจ๊ะเนี่ยแต่ตอนนี้ก็ท่าจะยังเชื่อมันหรือไซนะจ๊ะยังเธอระบุแล้วถึงเมื่อนะจ๊ะแกท่าลูโดโรซี่นะนามวยเมื่อโกนนามวยนะจ๊ะทั่วมาหกมาห้านะจ๊ะเนี่ยตอนนี้เธอจังท่าจำเลยต้องนั่งชมกระทั่วเรื่องเนี่ยได้ชมอัดมินเนี่ยบอมราวช่วยสตามเต้จ้ะชมอัดมินบุกโกนนามาเนยช่วยเต้อันนี้ส้มใหญ่จอมนะจ๊ะชมอัดมินบุกโกนนามาช่วยเมื่อโกนเต้คือคลุนไอต่าง
ខ្លួនឯងទាំងអស់យល់អត់ធ្វើមកហូបខ្ញុំសុំនិយាយថាខ្ញុំណាំបវ័នក្នុងគ្រួសារណាចាអញ្ចឹងកូនធ្លាប់មកញ៉ាំជាមួយម៉ែដឹងហើយស្នាដៃធ្វើមកហូបគឺអត់ឲ្យចាញ់ហាងទេអញ្ចឹងបានខ្ញុំមានលុយម្ដងថ្ងៃនេះអានេះចំណុចពិសេសណាត្រៀមកត់ណាគាត់បានកត់ហេតុអីគាត់អ្នកទាំងអស់គ្នាខ្លាចជាណាចាមុននឹងអ្នកទាំងអស់គ្នាមានចំណុចទាំងអស់ហ្នឹងជាមនុស្សស្រីស្អាតឆ្លាតបកាយមានលុយកាន់ពេញដៃណាចាប្តីស្រឡាញ់ស្ទើរលេបមិនទៅណាចម្លើយទី1កូនសៀថែមណានេះគឺតាក់តងទាំងអស់ណាតាក់តងទាំងអស់ណាចាទី1អ្នកទាំងអស់គ្នាត្រូវចាំថានៅពេលដែលអ្នកទាំងអស់គ្នាសល់លុយគឺថិតលើប្រពន្ធជាអ្នកទុកដាក់គឺត្រឹមត្រូវណាគឺត្រឹមត្រូវហើយខ្ញុំជាបុគ្គលម្នាក់ដែលមិនដែលខ្ជិលច្រអូសសំបីតាមបន្តិចទោះបីជាខ្ញុំហត់នឿយយ៉ាងណាក៏ខ្ញុំដឹងតួនាទីរបស់ខ្ញុំគឺជាប្រពន្ធឬក៏ជាម្ដាយម្នាក់ស្ដាប់ហើយទោះបីជាខ្ញុំហត់យ៉ាងណាណាចាទោះបីជាខ្ញុំហត់យ៉ាងណាក៏ខ្ញុំដឹងតួនាទីរបស់ខ្ញុំចាធ្វើម្ហូបចាមើលកូនចាផ្ដល់ក្តីស្រឡាញ់ផ្ដល់ក្តីសុខដល់ពួកគាត់ទោះបីជាខ្ញុំរវល់យ៉ាងណាក៏ខ្ញុំមិនដែលប្រើពាក្យអាស្រួសប្រើពាក្យណាចាខ្លាំងដល់ពួកគាត់ហើយយ៉ាងច្រើនមួយម៉ាត់ទីម៉ាត់អានេះសុំនិយាយមិនមែនថាអូចិត្តប្រេះហើយមិនមែនទេចាហើយចំណុចដែលធ្វើឲ្យអ្នកសល់លុយខ្លាំងស្ដាប់ណាគឺអ្នកជាបុគ្គលម្នាក់ដែលភាកច្រើនគឺអ្នកធ្វើម្ហូបញ៉ាំនៅផ្ទះអ្នកមិនទៅញ៉ាំនៅក្រៅច្រើនអានេះគឺជាការសល់លុយដូចគ្នាហើយសំខាន់បើអ្នកចង់ឲ្យស្វាមីស្រឡាញ់អ្នកយល់ចិត្តពីអ្នកគឺជាប្រពន្ធដែលពោពេញទៅដោយចរិតគួរឲ្យស្រឡាញ់ដូចគ្នាស្ដាប់ហើយកុំអានថាអូយដោយសារតែមានប៉ាប៉ាស្វាមីម៉ែគឺមនុស្សល្អមុននឹងគាត់ជាបុគ្គលដែលមនុស្សល្អតតែអ្នកមនុស្សល្អដូចគ្នាយល់ន័យអត់ចាស្ដាប់ហើយអ្នកទាំងគ្នាណាមុននឹងអ្នកចង់ឲ្យស្វាមីអ្នកមើលមកអ្នកជាដុំពេជ្រណាចាដល់ចាញ់ចាំងណាគេថ្នាក់ក្នុងអ្នកគេមិនតរោស្រីក្រៅនេះនិយាយឆាប់អ្នកសាក់មកឆ្លោះមើលខ្លួនអ្នកដែលធ្វើរឿងអីដើម្បីផ្គប់ចិត្តប្តីអត់អានេះគឺសុំនិយាយបែបលក្ខណៈគ្រួសារបន្តិចចាស់ណាវាពាក់ព័ន្ធគ្នាក្នុងការរស់ស៊ីបើសិនជាអ្នកធ្វើឲ្យខ្លួនអ្នកខ្លាចជាបុគ្គលដែលក្តោបផ្ដាប់ទាំងបេះដូងទាំងចិត្តទាំងកាយប្តីបានណាចាទាំងគ្រួសារទាំងមូលអ្នកទាំងនេះនឹងធ្វើឲ្យជីវិតអ្នកថ្កុំថ្កើងបំផុតណានេះគឺរឿងពិតអញ្ចឹងសួរថាអតីតស្វាមីឥឡូវនិយាយប៉ាប៉ាណាចាគាត់មិនមែនជាបរិសុទ្ធដែលល្អ perfect ទេអ្នកទាំងអស់គ្នាប៉ុន្តែមុននឹងគាត់ល្អមកដល់ពេលនេះគឺមានប្រពន្ធម្នាក់នេះដែលធ្វើខ្លួនឲ្យល្អស័ក្តិសមដូចគ្នាណាយល់អត់ចាធ្វើមកហូបឆ្ងាញ់ធ្វើខ្លួនស្អាតមិនដែលຕົកខ្លួនឯងចោលចាទោះបីជាមានកូនខ្ចីពោះធំក៏ខ្ញុំស្អាតគ្រប់ពេលអានេះគឺសុំនិយាយចំហើយភាគច្រើនគឺញ៉ាំតាមម្ហូបនៅផ្ទះទេព្រោះខ្ញុំជាបុគ្គលដែលធ្វើម្ហូបចេញមកគឺនិយាយមួយម៉ាត់ទៅគឺឆ្ងាញ់បែបគ្រួសារយើងមិនថាខ្ញុំលើសគេអត់ទេណាមកទទួលយកបានពេលខ្លះទៅគេអត់បានឆ្ងាញ់ដូចខ្ញុំធ្វើផងអញ្ចឹងភាគច្រើនយើងញ៉ាំតែនៅក្នុងនេះគាត់ទិញអីឆ្ងាញ់មកឲ្យខ្ញុំធ្វើទាំងអស់អញ្ចឹងគឺយើងសល់លុយគឺទៅតាមហ្នឹងហើយទី2ស្វាមីគឺគាត់មិនដែលដើរចោកខ្ញុំមកចាហ៊ានដោយសារតែប្រពន្ធចេះយកចិត្តណាចាចេះថ្នាក់ថ្នមចាសំដីផ្អែមចាតែខ្លួនស្អាតធ្វើម្ហូបឆ្ងាញ់សួរថាអ្នកណាទៅចោលប្រពន្ធត្រូវអត់អ្នកណាទៅចោលប្រពន្ធអ្នកណាគំរោះគំរើយដាក់ប្រពន្ធបែបហ្នឹងប្រពន្ធល្អលឹងណាចាំមនុស្សប្រុសគេភ្លើមិនគេអត់ល្ងងទេអ្នកអត់គ្នាអញ្ចឹងបើសិនជាអ្នកដឹងថាហេតុអ្វីក៏ប្តីខ្ញុំមិនយល់ចិត្តខ្ញុំមិនស្រឡាញ់ខ្ញុំមិនថ្នាក់ថ្នមខ្ញុំអ្នកទៅឆ្លោះកញ្ចក់ទៅបញ្ចាំងជាមួយនឹងតើអ្នកពេលនេះស្ថិតក្នុងអត្តចរិតបែបណាសំដីបែបណាមារយាទបែបណាអានេះសូមនិយាយបែបគីពិសេសណាអធិស្ឋានគឺបបពិសោធន៍ខ្ញុំតតែអ្នកនេះគិតថាល្អយកទៅស្ដាប់ព្រោះតែឲ្យអភិវឌ្ឍខ្លួនឯងណាព្រោះអីគ្រប់យ៉ាងគឺស្ថិតលើខ្លួនយើងទាំងអស់ចង់ឲ្យមនុស្សជុំវិញខ្លួនយល់ចិត្តអ្នកត្រូវតែមកយល់ចិត្តខ្លួនឯងសិនចង់ឲ្យខ្លួនអ្នកខ្លាចជាបុគ្គលដែលជាអ្នកលក់បែបមិនខ្វះតែអ្នកទិញចូលចិត្តស្រឡាញ់ឲ្យលុយអ្នកគ្រប់ទិសអ្នកត្រូវតែធ្វើជាបុគ្គលម្នាក់ឲ្យស័ក្តិសមនឹងអ្វីដែលអ្នកចង់បានអ្នកតើយល់អត់សំណួរសួរថាខ្លួនអ្នកណាចាចង់ឲ្យគេស្រឡាញ់ថ្នាក់ថ្នមចង់ឲ្យគេបោះអង្អែបំបីអូយសញ្ញសុភាសិតចាអ្នកធ្វើខ្លួនបែបណាណាសំដីអ្នកបែបណាចាចង់ឲ្យគេផ្អែមណាប៉ុន្តែសំដីម៉ែអើយដូចចាក់ទឹកតឹងកថាអ្នកណាគេមកផ្អែមជាមួយយើងឥឡូវត្រូវមកនិយាយមួយគ្នាសិនអត់បានទេថ្ងៃនេះឲ្យគេពិសេសណាចាកូនចូលហើយចូលទៀតចាឲ្យគេពិសេសរឿងគ្រួសារណាចាបរិស័ទខ្ញុំជឿអ្នកនេះតាក់រឿងនឹងច្រើនណាចាស្អីគេកូនម៉ែរៀងទូចទេតែកូនវិញធ្លោះណាកូនម៉ែយាយកូនទៅថាកូនតោះដល់សុំយោបល់មកណាគេខ្លះចង់ឲ្យចង់ឲ្យប្តីគណៈខ្នងតែខ្លួនអ្នកនិយាយទៅថាណាចាធ្វើបច្រាស់ខ្ចល់វាមិនអាចទៅរួចទេកូនឥឡូវអ្នកតនេះសាក់ទៅមើលខ្លួនឯងបើសិនជាអ្នកអត់គ្នាណាចាញញឹមទៅគេទោះបីជាគេខំច្រឡោតតតងយ៉ាងណាក៏គេញឹមមកយើងដែរគ្មានពីណាគេគ្រាន់តែគេស្នាមផ្ដោស្នាមញឹមផ្អែមលះហាប់ដាក់អ្នកគេមកជេរបចោលអ្នកទេអានេះគឺសុំនិយាយចំចឹងហ្មងចាអញ្ចឹងបើសិនជាអ្នកនេះឆ្ងល់ថាមិនក៏គេរស់ស៊ីកាកប់មិនក៏ប្តីប្រពន្ធគេផ្អែមលះហាប់ស្អិតល្មួតដោយសារតែខ្លួនអ្នកជាអ្នកបំពេញចន្លោះមួយហ្នឹងអញ្ចឹងថ្ងៃនេះគ្រូម្ដាយការឲ្យគេពិសេសការរស់ស៊ីតាក់ទងជាមួយនឹងបញ្ហាគ្រួសារខ្លាំងណាស់អានេះគឺរឿងពិតណាចង់ឲ្យគ្រួសារមានវិស័យឡើងតែអ្នកចេះប្តីចេះកូនព្រឹកឡើងមាត់អូមអាប្តីអាកូនចង់ដែរអើយចេះបែកផ្សែងពេញផ្ទះសួរថាឲ្យវិស័យឡើងបានប្រឡោះណាបើខ្លួនអ្នកបំផ្លាញខ្លួនឯងនេះអញ្ចឹងអ្នកតានេះស្ដាប់ណាផ្ទះយើងខ្ញុំឲ្យគីពិសេសទៀតហើយអូយចាក់កបឲ្យគីថ្លៃហីសៀថែមឲ្យគីពិសេសធ្វើម៉េចឲ្យអ្នកទាំងអស់គ្នាលុយចូលទឹកដីអង្គពុនឲ្យមានវិស័យឡើងក្រត់មើលចាសៀថែមម្នាក់មួយចុចលេខ22អូយគ្រូម្ដងកោអើយខ្ញុំតាក់កន្លែងហ្នឹងណាតាក់បាត់អត់លើណាចាអូខេតាក់បាត់អត់លើចាលប់យូកូនម៉ែនិយាយទៅណាអតីតរបស់កូនបែបហ្នឹងតើ
មួយហ្មងចុះពាក់គេជុំទូក៏ដោយសារបញ្ហាគ្រួសារដែរអានេះគឺរឿងប៉ិតហ្មងណារឿងប៉ិតនៅសង្គមនៅពេលនេះវិបត្តិស្នេហាអាចធ្វើឲ្យយើងបាត់បង់ស្មារតីក្នុងការរកលុយបើអ្នកមិនមានស្មារតីរឹងមាំមិនមានផ្លូវចិត្តរឹងមាំតែបើគឺម្ដងក៏អត់ទេលុយសំខាន់ណាស់អត់ចាំមកស្ទះឈើអូយឈើទីណាឥឡូវចាំតាមបេះដូងហ៎វិញបាយខ្ញុំចូលចិត្តអា content អញ្ចឹងអូខេតាអញ្ចឹងស្ដាប់អ្នកដែលឆ្លោះខ្លួនឯងមិនក៏សៃដាក់អារៈជន់រស់ស៊ីយ៉ាងណាក៏មិនសល់លុយអត់ចង់ដឹងទេបើចង់ដឹងស៊ីឲ្យច្រើនណែខីថ្លៃណាអ្នកតានេះស្ដាប់បើសិនជាអ្នកចេះតែឆ្ងល់ថាមិនក៏ផ្ទះអ្នកជួបតែរឿងមិនល្អជួបតែរឿងដកម្មរកោះណារស់ស៊ីយ៉ាងណាក៏មិនសល់លុយដូចគេហើយមើលតែគេណាចាំមើលមកខ្លួនឯងនិយាយថាយកអូនដាក់អារៈជន់នេះតាណាក៏បញ្ហាស្មុកម៉ែអាកំពុះស្មុកចាដោយសារតែខ្លួនអ្នកបើសិនជាអ្នកមកមើលខ្ញុំជាមនុស្សស្រីស្ដាប់ណាដោយសារតែខ្លួនអ្នកខ្ញុំហ៊ាននិយាយចឹងណាហេតុអីព្រោះអីអ្នកត្រូវចាំថាបើអ្នកចង់ឲ្យផ្ទះអ្នកជួបតែសំណាងល្អរាសីឡើងណាចាហេងសំណាងចូលពេញចូលអ្នកស្ដាប់ថាផ្ទះរបស់អ្នកគឺមានចំនួនផ្ទះតាមថែរក្សាត្រូវអត់ចាផ្ទះអ្នកណាក៏មានចំនួនផ្ទះដែរអូននិយាយព្រឹសបលណាចានិយាយមែនណាគ្រូម្ដងតាកំពុងនិយាយមុខចំនួនផ្ទះដ៏ស័ក្តិសិទ្ធិភូមិមកគ្រឹះខ្ញុំតែម្ដងក្នុងគេហដ្ឋានរៀងខ្លួនសុទ្ធតែមានទេវតាលោកតាលោកយាយចំនួនផ្ទះតាមថែរក្សាត្រូវអត់តែអ្នកសាក់ទៅសង្កេតមើលខ្លួនអ្នកដែលពូកែក្នុងការជេរកូនជេរប្តីចាភ្ញាក់ឡើងមិនទាន់ណាចាបើកភ្នែកមិនទាន់ងើដាក់ប្តីងើដាក់កូនវងវាំងណាសេចបាយផ្ទះបាយសបែងស្ដាប់ណាចាម៉ែឃើញកូនម៉ែឃើញទាំងអស់ចាកូនណាស្អាតអីច្រើនណាអូមីឈឿនចូលអបអស្ងប់ចិត្តណាចាអបអស្បេះដូងកូនជាទីស្រឡាញ់យកចំណោទទៅទាំងអស់គ្នាណាអ្នកទាំងគ្នាស្ដាប់ណានេះគឺជាមូលហេតុចម្បងដែលអ្នកទាំងនេះតែងតែឆ្ងល់ហើយអ្នកខ្លះរត់ទៅស្រោចទឹករត់ទៅពាក់នេះពាក់នោះគេថាអីល្អគេរត់ជឿអស់ហើយចានិយាយថារបស់ទិញពេញផ្ទះណាចារបស់ទិញពេញផ្ទះប៉ុន្តែអ្នកដឹងអត់ចំណុចដែលធ្វើឲ្យគាត់មិនអាចជួយអ្នកបានខ្ញុំនិយាយភាសាជួយហ្មងទៅណាព្រោះអ្នកគឺជាបុគ្គលដែលណាចាមិនណាចាគេថាខ្លួនអ្នកនេះធ្វើខ្លួនមិនស័ក្តិសមណាចេះកូនចេះប្តីក្តៅកាហាយមុខនិយាយថាតុកសិចដូចណាចានិយាយថាដូចកញ្ចក់ប្រហុករាល់ថ្ងៃពិសេសអ្នកដែលបកាយចេះកូនវងវាំងពេញផ្ទះអាកូនចាប់សៀតអូថ្ងៃនេះកំពុងតែអញ្ញាក្តៅកាហាយគេមកទាលុយអញមុខក្រោយឯងនិយាយថាយំហ៎ប្តីគ្រាន់តែដើរនឹងបន្តិចគេអាតោសាក់មោហៈរឿងលុយចាចេះកូនចេះប្តីអូយបចោលលេខបចោលកើតណាតាឲ្យប្តីរស់ស៊ីធូរមិនបើយើងជាអ្នកប្រុសព្រំណាចាបំបាក់ណាចាពេញផ្ទះនេះអានេះរឿងប៉ិនណាចេះកូនចេះប្តីក្រៅទៅឲ្យរាល់ថ្ងៃសួរថាឲ្យព្រះវត្ថុស័ក្តិសិទ្ធិជួយកូនមិនមកឆ្ងល់ទេហើយត្រូវរក្សាពាក្យសន្យាណាម៉ែនិយាយហើយណាថ្ងៃហ្នឹងម៉ែបិទឲ្យឱកាស$111ណាចាដំណៃចាចូលខតបើកដួងកែវនិយាយអីគឺនិយាយច្បាស់លាស់កូនវត្ថុសិទ្ធិគឺចូលចិត្តបុគ្គលដែលសច្ចវិជ្ជាទៀតកូនស្ដាប់ទៀតថ្ងៃហ្នឹងណាអាហ្នឹងមករកហេតុផលខ្ញុំមកអូយម៉ែមាននេះគេខ្លះជំនាញផ្ទះទេវតាត្រាត់អូយកាបូបលុយស័ក្តិសិទ្ធិអូយលុយជន់ស្លឹកមាសជាវអស់ហើយណែហើយនេះក៏វាមិនមានមិនក៏មានបើបានអីមានបើផឹកឡើងជេរកូនជេរប្តីតោសាក់មោហៈអញអាឡៃតខំគេមកទាលុយឯងមកញ៉ៃអត់ចេញឲ្យឆ្ងាយអញក៏កំតែឲ្យទៅហើយអូយត្រូវសាច់រឿងហ្មងម៉ែអូយត្រូវផឹកឆែកហ្មងអាហ្នឹងឲ្យឲ្យទេវតាវត្ថុស័ក្តិសិទ្ធិត្រាប្រណីប្រកុំនេះអាម៉េចគាត់តែអ្នកមានអារម្មណ៍មួយហ្នឹងគាត់រត់បាត់ហើយណានិយាយមែនណាអញ្ចឹងរៀនឲ្យរៀនឲ្យតដែរហើយបានប្រយោជន៍អីអញ្ចឹងអ្នកស្ដាប់រាសីឡើងយកអូនឡើងគឺតាមប្រវេមាត់អ្នកនឹងឯងតាមអារម្មណ៍អ្នកនឹងឯងប្តីរស់ស៊ីធូក៏ដោយសារយើងជាប្រពន្ធដែរអានេះគឺរឿងប៉ិតអ្នកជឿមិនជឿកុំបាច់ណាចាកុំបាច់អូយប៉ិតអត់ណាស្ដាប់គ្រូម្ដងការឲ្យទៅសួរខ្លួនឯងទៅឆែកខ្លួនឯងណាចាអូខេកូនកបោកនៅសតតែ2រូបទៀតទេកូនណាចាកបោកពេទ្យតែមុនដល់ស័ក្តិសិទ្ធិណាអ្នកតោះនេះគ្រាន់តែម៉ែផុសវីដេអូផ្ទុះសាហាទាំង TikTok ទាំង Page កូនសោះឆាតមកសួរចាប់អារម្មណ៍ច្រើនណាចាអូខេម៉ែកូនដល់ពេលហើយអង្គុយសួរម៉ែត្រូវអត់ម៉ែមិនក៏ប្តីមិនស្រឡាញ់ខ្ញុំមិនក៏ប្តីមិនយល់ចិត្តខ្ញុំឲ្យគេយល់ចិត្តម៉េចបើមាត់ដូចប្រហុកណាចាដូចណាចាចាក់កថោទាំងណាចាអូយស្មាតទៅនិយាយចំតែអធិស្ឋានថ្ងៃនេះចាក់កបាអូននិយាយណាកូនសោះកូនអធិស្ឋានណាអញ្ចឹងប្រាប់ខ្លួនឯងថាអ្នកទាំងអស់គ្នាគឺជាខ្លួនអ្នកគឺជាអ្នកនាំលៀបនៅសំណាញ់ចូលទៀតហើយបើអ្នកទាំងអស់គ្នាណាចាក្តៅកាហាយណាចាលិចកើតជើងដបងអ្នកណាមកនៅក្បែរអ្នកបានកុំថាឡើយប្តីកុំថាឡើយណាចាសំទោសកុំថាឡើយណាចាអ្នកណាសំបីតាអ្នកដួងចិត្តវិញ្ញាណអស័ក្តិសិទ្ធិខ្លួនឯងក៏រត់ចោលអ្នកដែរបើខ្លួនអ្នកណាចានិយាយទៅថាញាក់ឡងចងចាំជេកូនជេប្តៅក្តៅក៏ហើយមួម៉ៅអញខំសមាអញកំពុងតែຕົកសិចផងឯងចេញឲ្យឆ្ងាយអញកំពុងតែទៀតឲ្យតែម៉ានអញតយម៉ែឡអូយអត់ស្អីគឺមកកាញ់រឿងប៉ិតអាហ្នឹងហើយយកអត់ដាក់នេះសោះតែមាត់ខ្លួនឯងហ្នឹងអញ្ចឹងស្ដាប់ជីវិតគឺថឹកលើខ្លួនយើងឥឡូវសួរមកម៉ែទាំងអស់មុនជួបម៉ែណាចាគេហៅថាឥ
អាណៃណែអញ្ចឹងទាំងអស់គ្នាត្រូវអូយម៉ែសុំនិយាយរឿងដើមសម្បត្តិមហាទ្រព្យមួយនិយាយដើមកូនម៉ែទាំងអស់មេនិយាយដើមមេម៉ែថយយ៉ាពេលវិញម៉ែនិយាយដើមទាំងអស់គ្នាអ្នកទាំងអស់គ្នាឃើញអញ្ចឹងឯណាអតីតមុននឹងជួបគ្រូម្ដាការស្វាមីនិយាយតបមកទាំងអស់គ្នាហ្មងណាអូយពេលហ្នឹងអត់បានទេមុននឹងជួបគ្រូម្ដាការម៉ែហើយហុយផ្សេងហើយផ្សេងដល់ទៅពេលជួបគ្រូម្ដាការម៉ែបដូរមកលៀននៅកូរ៉េមកសួរថាអញ្ចេះមនុស្សស្រីណាក៏ដូចគ្នាដែរកុំថាឡើយកូនតាម៉ែក៏ដូចគ្នាដែរអាណៃណែបាក់សក់ជ្រងណាញ៉ែតនិយាយថាញ៉ែតហ្មងណាម៉ែនិយាយថាអីនេះតែកូនមួយមិនទាន់ក្រោយពីគេមកស្រីចេះអញ្ចឹងបានកុំឆ្ងល់អូខេកូនអញ្ចឹងបានកុំឆ្ងល់ថាអេមិនក៏អញរស់ស៊ីយូទៅមិនក៏មិនសល់អីសោះសល់តែអំណល់ហើយសល់តែប្តីណាចាមិនពេញចិត្តទេប្តីរករឿងទៀតដោយសារខ្លួនយើងនឹងហើយណាចាបើនិយាយពីសាំដូចធម្មតាដូចកប៉ាណាចាដូចណាចាឡើងអូយថាវ៉ាពេញផ្ទះណាចាជើកូនជើប្តីសពគ្រប់បែបយ៉ាងណាចាហ្នឹងបានថាហ្នឹងម្នាក់និយាយពីថាមុននឹងជួបម៉ែដូចខ្លារខិនសិនចឹងគាត់ថាប្តីទៅផឹកស៊ីតិចសោះមកវិញដូចកដាលដូចខ្លារខិនអូយឥឡូវប្តីមកពីផឹកវិញហ៎ប្តីហ៎ឥឡូវសួរមេទាំងអស់ថាដូចគ្នាទេដល់ពេលជួបគ្រូម្ដាមការនិយាយពីថាអូយម៉ែអើយនិយាយពីថាផ្អែមដូចឆ្អឹងផ្អែមដល់ឆ្អឹងអញ្ចឹងបានថាជួបគ្រូម្ដាមការជីវិតអាដៃណែដែលស្អីឡើងដែលសាបដោះអត្តចរិតខ្លួនឯងណាមានណាខ្លួនយើងអ្នកបដូរខ្លួនឯងហ្នឹងយល់ទេកូនពីមុនកូនកញ្ញាអញ្ចឹងដែរមកឥឡូវផ្អែមស្វីតទៀតអញ្ចឹងបានថាជួបម៉ែគឺផ្លាស់ប្ដូរខ្លួនឯងហ្នឹងឯងម៉ែនិយាយដូចគ្រូទៀតអូយអ្នកតគ្នាបាននេះណាអ្នកដែលជួបខ្ញុំចំអ្នកឯងណាចាញ៉ែតខ្លាំងកម្រិតឯងឲ្យស្អូនណាក៏ដោយតែជួបខ្ញុំឲ្យគឺទុនឆ្អឹងហើយឥឡូវបងបរោះស្ដាប់ហើយអីប្រពន្ធខ្ញុំកំពុងតែអញ្ចឹងផងមកបញ្ជូនមកឲ្យជួបគ្រូម្ដាមការអស់មកអូយអ្នកតនេះថ្ងៃហ្នឹងខីថ្លៃឡាយនេះផ្ញើទៅបងបរោះចាស្វាមីជាទីស្រឡាញ់របស់ប្រពន្ធទាំងអស់គ្នាណាគេខ្លះដឹងខ្លួនថាប្រពន្ធអ្នកគឺលំដាប់មេខ្លាអញចេញមកជួបខ្ញុំគ្រូម្ដាមការឲ្យលឿនប្រពន្ធអ្នកនឹងទុនដូចណាចានិយាយពីថាផ្អែមរលួយចាម៉ែណៃម៉ែពីមុនអូយនេះថ្ងៃនេះសោះលួយចូលទៅហើយថ្ងៃហ្នឹងម៉ែណៃម៉ែពីមុនខំប្តីទៅផ្ទះយឺតមុនស្ងោមួយស៊ីអូទៅតៃទៅអត់ទៅឲ្យហូបទេឥឡូវស្វីតខ្លាំងណាស់អូយម្នាក់មិនតំចឹងឯងសើបើជើងហោះក៏មានដែរអូយណាពើអូយនៅថ្ងៃហ្នឹងវារកខីស្រុកដោយសាហាវអូយគ្រូរាមការនិយាយកាលហ្នឹងគឺចាក់ចំហ្មងអញ្ចឹងមិនថាជីវិតដែរវាចេះតែឆ្ងល់មិនក៏រស់ស៊ីយូរតែអាចពាក់គេអាជីវិតដែរមិនសមបំណងឲ្យមកពីខ្លួនឯងសោះអញ្ចឹងកុំឆ្ងល់ថាមិនក៏កូនសឹកជួបខ្ញុំហើយរិស័យឡើងណាចាដោយសារខ្ញុំកាយចរិតនិយាយអស់ហ្មងខ្ញុំកាយសណ្ដានមកចង់ណែឯងខ្ទួយចូលណែឯងឆ្នះកម្រិតអេសូណាមកជួបគ្រូម្ដាមការណាខ្ញុំឲ្យទុនម៉ែអើយទុនប្តីសំណប់បេះដូងម៉ែមេពីមុនកូនកង់ប្តីដូចខ្លាចុះអូយអ្នកដល់គ្នាអូម៉ែមេជឿនយ៉ែអញ្ចឹងមិនតាជប់គ្រូម្ដាមការគ្រប់យ៉ាងគឺតែផ្អែមណាតែផ្អែមលុយចោលនិយាយគ្នាហើយបើប្តីបងដានីគាត់ឆាតប្រាប់មិត្តគាត់ថាឲ្យអីគេឲ្យអីគេមកម៉ែអានសិនឲ្យប្រពន្ធមករៀនជាមួយម៉ែទៅគេមករៀនឲ្យចេះឆ្លៃមកជឿនអបងនិយាយណាឥឡូវស៊ីឲ្យច្រើនណាធីមប្តីអើយស៊ីឲ្យច្រើនណាអូយថ្ងៃនេះកាន់ជើងខាងប្តីហ្មងអត់បានទេណាគ្រូម្ដាមការចាហ្នឹងហើយអញ្ចឹងចេះឆ្ងល់ថាមិនក៏រិស័យវាមិនឡើងដូចគេបានឯងឡើយបើឯងញ៉ាច់នេះណានិយាយទៅម៉ែពីមុនកូនអញ្ចឹងដែរកាច់ដាក់ប្តីខ្លាំងណាស់ណោះឃើញឥឡូវនិយាយថាទុនរលួយក្នុងចាអេប្រាប់ឲ្យណាទុនជាមួយប្តីមិនមែនទុនជ្រាយទេចាមនុស្សស្រីខ្លាំងណាយល់ទេមនុស្សស្រីរឹងមាំខ្លាំងណាប៉ុន្តែមិនទុនជ្រាយប៉ុន្តែទុនផ្លុនដើម្បីអីអ្នកតាគ្នាដើម្បីម៉ានីស្វាមីអូនជប់គ្រូម្ដាមការឲ្យគឺអូនទុនផ្លុនណាអូនលេងរឹងក្បាលនេះមុនហើយអូយសុំស្មាតទៅនិយាយចំតិចទៅខ្ញុំលេងញ៉ែតហើយប្រពន្ធចូលជាមួយនឹងលក្ខណៈថាទុនរលួយណាដើម្បីអីដើម្បីជីវិតយើងលុយពេញកបោបណាប្តីដើម្បីអីប្តីដើម្បីលុយណៃកងណាប្តីណាអូយអ្នកតាគ្នាអញ្ចឹងបានថាមានអ្នកឆ្ងល់ជាច្រើនថាមិនក៏ជប់គ្រូម្ដាមកម្មអ្នកក៏រិចម្ល៉េះបានអីមិនរិចបើខ្ញុំបរៀនកូនខ្ញុំឲ្យវាអញ្ចឹងណាអញ្ចឹងមិនថាឲ្យអ្នកគេខ្លះរៀនជាមួយខ្ញុំប្តីថាអុយខ្ញុំមិនតមានសិភៈអង្គហើយតើបាក់ដោយសារប្រពន្ធអ្នកមិនធ្វើ
vậy trong chẳng mong nè cha con bạn slow tôn chri kia chỉ cho nó vậy kia hao giả tôn phun tay một tôn chri nhá từ nay mai tao bị con mưa lại mất con cặp mà thôi mà vậy con cho mình tham mua đập ở đây cứ khát lôi khát liếp vậy men nè cái khai mua bao đập ở đây cái cả hai chơi con chơi ở đây nè cha chơiไปเท่าvậy chắp chắp nè cầm pung tay khát liếpสหายจังจังไอ้คนเนี่ยสกอตดวงจันทร์เนี่ยไม่เอาขั้นดอนช่วงกลุ่มมาดามการในขนมคอสบาร์บอลเลี้ยงกำจ้าสางลอยกรุบตึ้งมวยร้อยดับมวยดอลลาร์จังเนี่ยลุงดัก ISO เมคลาก็ได้กับให้นะเจโกนเจ็บได้มันอัดตุกสักอารมณ์แบบข้างสมัยอย่างน่ากลัวโจแต่เรียนคอร์ดดังเคลี้ยงชมดังอัดเวิร์ดเนี่ยขั้นดาวสองก๊อตจัดเนี่ยเอาม้วนขนมกานะจากขั้นไปกรุบเรืองนะจากขั้นไปกรุบเรืองมองนะโอเคmọiคนไอ้นั่งรังนั้นcha con nó không dục này ọt đây con vậy ta cứ để tìm muối liêng cho mà đấy ba bạc cắm kèm lại tầm vuông trình để tí pí cứ ba con trắng khót ba con liêng cam ná cha để pí cứ con phơi rót ngày còn ấy trôi từ mưa lai mai rồi dục hay phơi rót ngày na cha chămประมาณ ngày tết cứ mai trôi bạc gốc để bầy trắng nó khót này cứ miên tại bầy để té phần tay trongประโยชน์เนี่ยlâm phần tayคล้ายเงี้ยย้อยเงี้ยเธออ่านบทบานพอคลังย้อนละจ้ะจังสำหรับดาวสร้างงานนี้กลุ่มดามการก็ได้ซอกของการใจบ่มาเรียนก่อนซะเนี่ยได้เจ้าช่วยเลยสมตกไปเอาใบเนี่ยเตะสามสปรัมแต่ละนะสามสปรัมแต่ละจ้าคนใส่เนื้อตอบชอบถาโพชาช่วยไม้ตบโดยโจคลังก่อนนะจ้าโอเคจังชอบได้จังกรบการไล่ชมลวกจุกชมคือได้ส่งจังอ่ะเรียนจังอ่ะแห้งสำนักหรอหรือใส่ลังจังแต่เนี่ยสร้างอารมณ์ก็ได้ซอกโดยขนมการอะไรนี่หัวไงอ่ะลอยโจแต่ดามันออเตลูกเอ้ยนั่นใหญ่แม่นะในต่อគ្នាนะจ้าแต่เราให้มันไม่มันไปจุกไม้คนตายแต่โยชนะคนไอ้นั่งคลังเมียนไอ้กรอยไอ้แกกลายไปบ้านจุกมาทัวร์ตามมาเลยครูซาคนสเปมโกดิจำรันใช่แต่ครูซาไปปนโยจัดนี้ฮะเลยเวียโจมาด้วยตักบัตรตนกจังในต่อนี้นะจ๊ะเสกโกนไอ้แกตรอยมาบ้านเหมือนเฟิร์พอมินไอ้เมสแปมโกไปนะถอยตาไม่ใจกะเก้าให้ครูยังอัดเฟิร์อัดเฟิร์ได้เป็นจัดครูซามันเป็นสเปมโกลอยโจนั่งไงอันนี้คือจับนะจ๊ะโอเคนะจ๊ะโอเคโกนนะจัง3 บอกโกนนะจดชั่วโมงเลยนะเป็นหยักล่างเนี่ยทำไมอะให้con sao để cho hayนะจ๊ะเดี๋ยวปีtừ mưa rọt ngay cho riêng rọt ngay ai là rọt ngay ok นะจ๊ะsẽ cái vào đây xong đây xong tờ đến chơi sải vào đây ôi sao thầy nườn miền liệp nè na cả đôi ban chúc kêu đàn cả đôi ban cả nọc nè đi xong vậy trong nè na cả đôi ban chúc kêu đàn cả đôi ban còn nắp bao cốc chiết vô mà bà hết ơi số thang cua sa mình đi chồng ran cua sa mình bên xe bèm cô nè tao này đôi khen ruộng anh đi xong đôi cho mà xe kẹp sân chân à chia say na chăn vậy bật đôi khen là ruộng chânอันนี้ต้องปัดนะรวกน้องจัดนะอันนี้ต้องปัดเนี่ยต่อขึ้นใต้บอกว่าได้เรียนจมูกช่ำนะโดยในทานสัวในมนุษย์จ้าทานสัวในขนมจัดแน่ชัดโอเคนะสนับอ่ะสำหรับเนี่ยได้โจรินเป็นยักษ์จดชั่วโมงเหรอโกนะจังสำหรับเนี่ยได้โจชั่วโมงขนมลายนี่นะ$30ให้ไม้ไปเจี๊ยคอดบางดวงแก้วไม้นำประโยชน์อย่างติดดำเปียกปนจมูกนังครูซาเธอไม่อ่อยประเดี๋ยขณะขนมเนี่ยเธอไม่อ่อยครูซาเนี่ยนะจ่าริจุมรังคลั่งตันประเดี๋ยตันแบบปนให้เธอไม่ดับใบเนี่ยตันบางดวงแก้วกับนัดหมอสร้างโดยโจกรบเพลิดอย่างนะคนนะโอเคจังสำหรับเนี่ยได้โจคอด3 ปัญญัติชาติเอาไม้ไอ้เลยนั่งยกตาไปรูปเตี๋ยเต้นะคนนะโอเคคนจ้าเลิฟยูคนไหนนะจังสำหรับเนี่ยได้โจชั่วเลยนั่งปล่อยหยักล่างคอดนังลากด้อมวยร้อยดับมวยแต่ละให้นะคนนะจ่าโอเคนะจ่าดวงแก้วกับนัดไปให้เจียนะมาอัดประเจี๊ยไงยังนะจ่ามาหนังโจสปรายสำคัญอะไรคือไม้พญาดวงแก้วกับนัดแต่ไม้สถิตตอบจบองสตัดเนี้ยเอากลมกดดอดได้ออกเนี่ยสันเนี่ยได้โจรวมนะดอดได้เอาให้จ่าไม้จับตามผลิตมองนะในต่อนี้นะจ่าผลิตสายยังเฟิร์บล็อกช็อปโจคอดนี่คือแกะตัวชมนังดวงแก้วกับนัดอะไรโยมที่ก้มในไหลลูกเอ๋ยตาด้วยมูลพวกกับหอมไหมจัสตาป้าของบอลคนไอ้ดวงแก้วกับนัดคือสำคัญนะเนี่ยขอบมูลพวกกับชุบนักเลยทางนี้หนึ่งเลือกทางนี้ทั้งเลือกเย่จัสตาป้าเนี่ยตอนนี้บ้านโจจมูกหนึ่งนะจ่าบ้านโจเรียนจมูกหนึ่งได้ปีหยุดมันอย่างไม่ภาษาที่จูในเถอะจังดวงแก้วกับนัดคือยังมีเวิร์กช็อปพิเศษในขนมคอร์ดจังสลับก้นซับแต่บ้านโจนะสตาป้าได้บ้านโจมุนเกดอกเนี่ยแบบมุนในอัดแน่ในอัดบ้านดวงแก้วกับนัดเป็นยักษ์เชี่ยวไอเลื่อนมาเราดับมือเดลานี่นะสตาป้าnếu bây giờ cho phải đến một con trong chiêu tại đung keo cổng nát có pi rồi mà pay pi để lá này ta kia tôi ngày đi nè đại miền khót ta miền đung keo cổng nát còn nè thua bậc sọt bán có chỗ đó là khang đại cồn hai nè đại miền đung keo hạ miền khót còn nè thở để trôi đi đôi khi đây nè vô đó anh ấy cứ tam bệ đông ăn bạc khom ấy chân khót bạc đung keo cổng nát tập đó sản xuất bây tầm một này cứ sầm khan pi set sầm đặc chỉ vật nè ba chiên này ron nào nè vô lấy con nè chả ban đêm chừng 10 mai đôi ban ta đồng quán thông ôi mai vậy ta đồng quán đập bạc thông á cồn đồng quán đập bạc thông đôi ba còn nó thông món á cọp chiên á mày chiên năng ấy đấy anh ấy xong vậy ai chắc cho chi chủng rực ai bị trâu tí chắc nè để bác đung keo còn nói tiệt đốt đại nè ba cầm nọc cướp chiết khuôn anh chẳng ê cùng đàn cá số tập ba cướp chiết anh mới thu đó chiết khói mến nè tao này đai lư lô test này chả
ចាកូនចែកកូនចូលថ្ងៃ10ម៉ែមើលថ្ងៃនេះទីម៉ានអូមុនចូលខាងខ្មែរអូខេឥឡូវម៉ែទុកពេលឲ្យធំណាចាឲ្យអ្នកដែលគាត់សាងហេតុជាមួយម៉ែតាមនឹងកូនណាចាសាងហេតុប្រើទឹកម៉ែផ្ដល់ឱកាសឲ្យណាចាស្ដាប់ណាអ្នកដែលលោកទេសនាអត់មនុស្សយើងរាងកាយរូបរាងរបស់យើងស្អាតមិនស្អាតគឺនៅជាមួយយើងតែជាតិនឹងទេគ្រប់យ៉ាងគឺយើងទៅវិញអត់យកអីទៅបានទេអានេះសូមនិយាយចូលព្រះពុទ្ធបន្តិចចោះអានេះរឿងប៉ិតទាំងប្តីទាំងកូនទាំងការស្រឡាញ់ទាំងការបារម្ភទាំងការខ្វាយខ្វល់ទាំងការនឹករលឹកគ្រប់យ៉ាងយើងអាចយកទៅបានទេណាយល់ទេណាអូខេអញ្ចឹងមានតែអ្វីដែលអ្នកអាចយកទៅគ្រប់ជាតិបានគឺដួងកៅកំណើតដួងចិត្តវិញ្ញាណអ្នកនេះឯងបើសិនជាចិត្តនេះអ្នករកខ្លួនឯងបានអ្នករកខ្លួនឯងឃើញអ្នកស្គាល់ពីអ្វីទៅដួងកៅដួងជីវិតដួងញៀនដ៏ស័ក្តិសិទ្ធិទោះបីជាចិត្តមុខជាតិណាអ្នកកើតមករូបរាងបែបណាចឹងមើលមិនដឹងទេត្រូវអត់រូបឆោមបែបណាក៏ដោយអ្នកត្រូវផ្លាស់ប្ដូរគ្រប់ជាតិតែដួងចិត្តវិញ្ញាណមិនបដូរទេយល់ន័យអត់អានេះគឺអធិស្ឋានណាគ្រូម្ដងការយល់បែបណាក៏បើកវងកញ្ចក់ជំនឿបែបបុគ្គលតែខ្ញុំជឿខ្លាំងមែនតើដួងចិត្តវិញ្ញាណយើងម្នាក់គឺនៅជាមួយយើងគ្រប់ជាតិតែរាងកាយមួយនេះគ្រប់យ៉ាងដែលយើងមានទាំងអស់អត់អាចទៅតាមយើងបានទេអញ្ចឹងបានមានតែមួយគឺសេចក្តីល្អណាសេចក្តីល្អយើងធ្វើម៉េចឲ្យដួងកែវកំណត់ដួងចិត្តយើងនេះវាពោពេញទៅដោយភាពស្រស់ស្រាយស្អាតគិតល្អសាងល្អឲ្យផ្លូវចិត្តដួងចិត្តយើងនេះគឺសស្អាតស្រឡះអ្នកទាំងគ្នាអាចចូលបានទៅគ្រប់ជាតិទាំងអស់ណាអ្នកអត់ជាប់ចាពះអីទាំងអស់យល់នៅកន្លែងហ្នឹងណាចាកូនម៉ែមកយល់ណោះអធិស្ឋានមកគ្រូម្ដងការបញ្យល់អីរៀងខុសឆ្គងអីក៏ខាងតែអភ័យទោសបើកវងកញ្ចក់នៃបែបខ្ញុំដែលខ្ញុំយល់ឃើញណាអញ្ចឹងខ្ញុំបើកដួងកែកំណត់ដួងចិត្តវិញ្ញាណខ្លួនឯងចិត្ត10ឆ្នាំហើយខ្ញុំធ្វើតែល្អគិតល្អសាងល្អជួយមនុស្សជុំវិញខ្លួនដោយសេចក្តីល្អពិតយកបេះដូងមកជួយបងប្អូនពិតទៅខ្ញុំមានថ្ងៃនេះអានេះសុំនិយាយបើគិតពីប្រវត្តិខ្ញុំធ្លាប់នៅសំណង់អនាធិបតីធ្លាប់នៅផ្ទះជួលនៅបឹងកក់បើសិនជាខ្ញុំមិនដើរលើផ្លូវលំដាប់ចិត្តវិញ្ញាណមួយនេះខ្ញុំអត់មានថ្ងៃនេះទេមិនដឹងជាតិណាបានខ្ញុំអាចមានលុយលៀនតាំងម្ដងថ្ងៃនេះណាអានេះគឺរឿងពិតណាចានិយាយកូនអញ្ចឹងដួងកែកំណត់បែប free សម្រាប់អ្នកដែលចុះឈ្មោះមុនគេទេព្រោះអីតាកូនជាវក្រៅជាវក្រោយគេក៏222ដែរដួងកែកំណត់គឺម៉ែប្រសិទ្ធជាមួយនឹងអង្គស្ដេចនេះយក9តាក់តងជាមួយនឹងបាន8អង្គស្ដេចនេះខ្លាំងបងប្អូនជឿមិនជឿអ្នករ៉ូស៊ីត្រូវតែមានណាត្រូវតែមានបងប្អូនកុំគិតថាលុយនឹងវាច្រើនយើងរ៉ូស៊ីខាត់បងរាប់ម៉ឺន10សែនហើយអញ្ចឹងខ្ញុំសម្បីតែកាបូបលុយវេទមន្ត55ក៏ខ្ញុំប្រសិទ្ធជាមួយអង្គស្ដេចនេះដួងកែកំណត់ក៏ខ្ញុំប្រសិទ្ធដែរដូចខ្ញុំបរៀនកូននៅក្នុងខតបើកបននាងកម្មចាស់35អញ្ចឹងដែលពីអ្នកនេះថ្លៃណាខ្ញុំនិយាយឲ្យថ្លៃណាស់បើអ្នកគាត់ថាអូយធម្មតាហ្នឹងឆាប់ហ្នឹងអញ្ចឹងឲ្យបានជីវិតមិនទៅណាសោះណានេះរឿងពិតខ្ញុំបញ្យល់បែបលះជាជីវិតខ្ញុំដែលខ្ញុំធ្វើបានផលម្ដងថ្ងៃនេះដួងចិត្តខ្ញុំអត់មានជប់ចម្ពាក់រឿងមិនល្អហើយខ្ញុំជាបុគ្គលដែលជប់តែក៏រយៈមិនល្អជុំវិញខ្លួនទាំងអស់ដោយសារអំណាចនៃដួងចិត្តខ្ញុំតហ្មងណាខ្ញុំទៅដល់ទីណាខ្ញុំជប់តែបុគ្គលដែលតាមថែរក្សាមិនថាផ្លូវល្ងឹតផ្លូវភ្លឺនេះសូមនិយាយចំអ្នកតោះនេះជឿមិនជឿអត់ដឹងបើអ្នកធ្វើល្អពិតណាអ្នកតោះនេះជប់តែក៏រយៈមិនដល់សែនល្អហើយអ្នកមិនល្អគេនឹងផាត់ទៅវិញទាំងអស់ខ្ញុំមិនដែលមានរឿងអីខ្ញុំមិនដែលមានបញ្ហាអីទាំងអស់មនុស្សជុំវិញខ្លួនខ្ញុំសិតតែល្អទាំងអស់បើអ្នកមិនល្អខ្ញុំនិយាយច្រើនទេគឺគេផាត់ទៅឯងហ្មងណានិស័យមិននៅជាមួយគ្នាបានអានេះមិនថាគេមិនល្អទេល្អដូចគ្នាតែនិស័យខុសគ្នាអានេះនិយាយឆាប់ហើយខ្ញុំមិនដែលនិយាយវិញអីទេបងប្អូនដឹងហើយខ្ញុំរស់ស៊ីចិត្ត10ឆ្នាំលើអនឡាញមិនដែល post ធ្វើអីញ៉ៃទេព្រោះជីវិតខ្ញុំវាមិនដែលជួបរឿងហ្នឹងតែក៏មិនសើចយកអីតែអធិស្ឋាន sorry no ជីវិតគ្រូម្ដងការជួបតែកូនសិស្សដែលល្អស្អាតឆ្លាក់ប៉ាកែចូលមករួមសាងឲ្យជួយមនុស្សបន្តសាងរួមជាមួយនឹងវត្ថុស័ក្តិសិទ្ធិគិតល្អធ្វើល្អរីកចម្រើនទៅទាំងអស់គ្នាសាធុអូខេកូនថ្ងៃច័ន្ទដែលម៉ែជួបមេដែលចោះឈ្មោះយកទាំងកាបូបស្ដាប់ណាអ្នកដែលបានចូលខតបើកដួងកែវហើយជាមួយនឹងជាវកាបូបវេទមន្តម៉ែហើយថ្ងៃច័ន្ទដែលម៉ែជួបមេដំណៃលាក់ភីឡាយថ្មីនិងមិនថតវគ្គខ្លីម៉ែនឹងយកទៅឲ្យទាំងអស់ហើយណាចាំម៉ែប្រសិទ្ធិផ្ទាល់យកទៅឲ្យទាំងអស់ហើយកូនណោះហើយបានពីដៃម៉ែផ្ទាល់ទៀតដឹងតែលុយចូលខាប់ម៉ាមីនិយាយត្រូវណាកូនចិត្តមើលនិយាយកូននិយាយការពិតអត់មានសម្ដែងទេកូនម៉ែណាកូនទទួលបានអូយទទួលបានណាចាកាបូបណាវេទមន្តឲ្យម៉ែតែកូនមិនអត់មានចាដួងកែវកំណើតណាចាកូនឯងចុះឈ្មោះ111ឡើងហើយម៉ែមិនទាន់ផ្ញើឲ្យផងចាំម៉ែផ្ញើឲ្យម៉ែប្រសិទ្ធិមួយអង្គស្ដេចនេះសិនកូនណាអញ្ចឹងសម្រាប់អ្នកដែលជួបគ្រូម្ដងការតតអ្នកមាននិស័យខ្លាំងដូចគ្នាណាចានេះគឺសុំនិយាយចំជួបខ្ញុំដល់ពេលមានចូលដល់ពេលបើកបុណ្យអញ្ចឹងបុណ្យដល់ទៅទ្របបើកអ្នកនេះត្រូវដឹងណាបុណ្យដល់ទៅទ្របបើកបុណ្យដល់រកស៊ីយ៉ាងណាក៏រីកចម្រើនតែបុណ្យយើងមិនសូវមានណាយើងប្រឹងយ៉ាងណាក៏មិនមានអានេះនិយាយពិតហ្មងនិយាយពិតណាអ្នកខ្លួនអ្នកគឺជាអ្នកដឹងអញ្ចឹងបានគេហៅថាឲ្យអ្នកសាងតែរឿងល្អតែពេលខ្លះអ្នកទាំងអស់គ្នាតែនិយាយថាខ្ញុំហងៃសាងល្អណាគ្រូម្ដងការខ្ញុំទៅវត្តខ្ញុំជួយមនុស្សណាតែខ្ញុំបានតែទោសដោយសារអ្នកមិនដឹងក្បួនធ្វើមិនឲ្យផលបុណ្យត្រឡប់មកសងអ្នកវិញណែចាក់ចំតិចចោះណាធ្វើមិនដើម្បីឲ្យបុណ្យដែលអ្នកបានសាងហ្នឹងឲ្យវិស័យភាយមកឲ្យអ្នកស្រុកលុយដោយសារយើងមិនដឹងវិធីបើកបុណ្យអញ្ចឹងមិនឲ្យចូលរៀនណា$35ក្នុង live មួយនេះវេលុយឥឡូវហ្នឹងណាបើកបុណ្យលៀងកម្មចាស់សាងលុយគ្រប់ទិស35 free lucky cafe នាំលៀនដល់សំណាងញ៉ាំឲ្យសុខភាពល្អញ៉ាំឲ្យរិស័យឡើងញ៉ាំឲ្យលុយហូរចូលដីតាក់ផ្ដល់ឱកាស$35អ្នកមើល live នេះថត screen ការ live សតមួយនេះចូល page គ្រូម្ដងការលឿនឬក៏ inbox មកឆាតម៉ែតឬក៏មេដឹកនាំទាំងអស់គ្នាបានណាចាអូខេហើយសម្រាប់កូនសិស្សដែលបានជួបគ្រូម្ដងការត្រូវតែជឿថាជួបខ្ញុំដាក់លុយម្ដុំកើនរាប់លានដុំណាកូនណា
ok con mày nó chả ok chả đào sọc đây khăn ấy chả mà mi chươn thua ban nó chả cái điểm nâng o mà mi chươn mà chụp cừu mà đám ca ở ban ở tật cầu nghe sbài cướp bát cướp sen đại chắc các bạnกับปงแต่เพสตะลุยchắc các bạn tập nè anh chẳng chưa lớpเลยขนมไอ้คลังchụp cừu mà đám caลุยขนมออนไลน์บ้างmà 500แต่ตัวมามีเชื่อนจ้ะอันนี้คือส้มเอาเนี่ยโยมมาได้เอามีเชื่อนเลิกก่อนแต่ก่อนอยู่6 เชียงไงจังเชื่อเลิกครูมาดามกาอ๋อถ้าเพลย์ได้กระโปรงแต่ได้คือจิเพลย์ลอยท่อมเอาครูไหนนะจ้าโอเคจังสำหรับเนี่ยในจังเงือบพัดปิดตกสำหรับรอบบน้องปัฒนาดำไหนลักขี้ไล่จ้าใบปอน600ก็7 ปีนั่นแล้วซาตามันเนี่ยเตะนะจ้าให้ฟรีจมูกนักสมบัติกลายประเทศปีจุกใบไงบองเรียนอย่างขนมประเทศหนังกลายประเทศโอ้ยรอยหนาบ้านเนาะลงดักวีไอพีจ้าแม่นหรือมาจ้าหรือแม่มาเรียนเลยจ้าให้เมียนแอดมินปรักษาเพจ2 ดาวเอาในต่อคนี้สร้างรอยใบหลุมดักจุดอย่างนี้นะแมนจีบเพจใบธรรมดาเต้จ้าในต่อคนี้หมกจุกชมโดยมากับนับทมอย่างนายโปรชมจะเอาลงออนไลน์นับชนำจังจับได้ในบ่งวัดแต่งการสร้างรอยแต่งเนี่ยน่าจะแต่งการสร้างทำมาปวดดวงจิตทางขนมเอาครั้งในการสร้างรอยเรื่องมันดูธรรมดาเนี่ยไม่ได้ใส่แบบเนี่ยชุกชมตัวบ้านแบบไหนหลักที่ไล่อย่างแม่ทออยากไปคล้ายปีบนดำนายคนน่าจะทั้งนี้โกนบังสโกบันบนชนะคนยาสาธุคนใหม่จังสลับเนี่ยได้ดอเปเมียนบักจัดเอาครั้งดำไปกระตบจบอัมสเต็กเนี่ยจุดไปครูมาดังการเงินจบกลุ่มวนในผ่องได้นายคนน่าจะจังสลับเนี่ยได้มีนิสัยพอดบนดอกทงเทงมันแมนยังกุยแต่น่าจะอุตหเนี่ยได้แต่งกินใหญ่ท่าอุตตอนในสมาธิเติบลุกได้เติบบางบนบางทมเนี่ยสมาธิปันใต้เนี่ยมันดังกระบวนในการสร้างลอยเพลินในการแต่โรลอยนั่งก่อเวียนเหมือนการล้างได้นะจ๊ะโอเคจ้าโกนไม่นะจ๊ะไม่เตรียมหนังน้อสาลินเธอบ้านโกนนะจ๊ะเงี้ยโกนจังได้เป็นน้ำพังกรุกเนี่ยเพลินในการสร้างอาชีพกรรมเนี่ยต่อเนี่ยชมใจดำเล็กเมรินจิบปิดชมจิบโกนในอันนั้นออนไลน์ดับชนะเนี่ยตามการโกนดับชนะสะสมหนังเนี่ยดาวตามได้ดูอ่ะชมเนี่ยจันสร้างลอยปี50 ล้านการลอยเรื่องอะไรตีมวยตีปีชมจันในหลบดับจัดวิญญาณขังเขาเด็กชมสักซ่าในการประเทศบ้วนประเทศมันประกายต่างมากระเทงพ่อวิดีโอพ่อตีซ่าตายดวงจิตวิญญาณเนี่ยแต่จ้าซอยนะจ้าอัดโยนจะบ้าปีเปล่าอมนัดในดวงจิตขังขนมทัวร์การจมูกเกาะอัดบานได้จังยังถือเมียนต่างอ่ะจังจูปรุงดามการเนี่ยจะไหนนั่นอัดจำไปจะเรียนไอเซ่เนี่ยมันจะทิ้งตีซ่ากันเลยหนังอมนัดดวงจิตวิญญาณกันเลยหนังฮะจะบ้าสเตียเนี่ยชมเอาต่างเอาถ้าใส่ก็เมียนแน่ปากกายลวกปากกายใหญ่ปากกายไรสัดใจมกกามาราปากกายเมคอัพปากกายตกแต่งคล้วนขากรบยางเอเวอร์ซิงชมเมียนต่างอ่ะชมเห็นปากกายเอ็นแคมโบเดียเมียนต่างมวยชมเอาเนี่ยต่างอ่ะเนี่ยจำไปตื่นรถตื่นเรียนขายเซ็งนอนแต่ขาดไปขาดไปจ่อแต่เนี่ยเรียนจมูกชมไปเนี่ยจะบ้าลอยกันมาขายป้อนอะไรแบบนี้ชมเห็นเด่นจังนะจ๊ะไม่หยุดไม่คนโจดินคอดบางวันจมูกไม้พลักล้างกินซ่อมรถใบดอลลาร์แน่เคยยันเนี่ยเคยเมื่อเคยใบเมื่อน่ะละกันเจ้าไทยเจ้าเตี้ยเคยยันขอแต่โจดินคอดบางวันเลี้ยงกำจัด3 ปรามซอสจนได้อัดเลยนั่งแล้วจนได้เงี้ยจ้าจนได้นั่นในต่อที่นี่จังบันท่าบอมโอนคนสตาร์หนึ่งกุยอัดเริ่มหนึ่งกุยตรามากัดสันจำเมอร์สันดอไปนะให้บอกว่าไงนะโรซี่กระจัดไอ้วันเกตลุมกบอเอบีซีอรปรมันอะไรนั่งจังบักจัดอ่อยคลังนะจ้าจังเนี่ยได้ชื่อเจ๊นะโกนในสังแฮดสับไม้เนี่ยต่อนี้ชมบ้านน้องเนี่ยบางบอลในคุณไอ้ให้คุณลุยเพลินหน้ากระดอยโจเนี่ยอุ้ยสายบุญจักรวาลคอนเฟิร์มให้คุณออเนี่ยสายจัดนะสายจัดปังแล้วแต่พอทำไมโจพิมลุยเพลินหน้ากระดอยโจเนี่ยเชื่อถ่าจ้าคุณกรบเพลินเดี๋ยวเนี่ยจุกชมคือสไตล์เจี๊ยแล้วแต่พอทมตรอกทมเดี๋ยวเนี่ยโปรบางในเป็นนิจมวยคณียอดอัดให้ครูมาดามการมองตามสนามวัตถุศักดิ์สิทธิ์มอบจ่องออลเพลินบังหันเพลินมันแมงชมจะเนี่ยลุทอมาได้สกอร์ชมเอาคลังติดเนี่ยต่อพี่ไปแซ่กับบัตรเชื่อครูมาเนี่ยตอนนี้แต่เมื่อหรือไปคนเสด็จดาตังชมไปแซ่แมนทออยากไปเว้นอย่างอ่ะชมบ้านบองเรียนก็เลยอยากไปมาชนะเชียงมันตอนเรามาชนะไม่แวะแมนทออย่าแต่แมนทอเลยนะมาชนะกับละชนะประมาณทายตีมันเนี่ยจับดำจุกบ้านในการบ่งประโกนเสิร์ฟบันต่อจุกบ้านในการสร้างโลโจกรุบเจาะแต่งอ่ะนะจังบันท้าเนี่ยได้จองดังท่าตาเรียนจมูกชมเนี่ยกะกอบริจุนั้นปัดอัดเติมเมื่อแล้วกับพอปนซะนะตายครูคลั่งครูนั่งปากกายครูนั่งน่าจะบอกเรียน ABC มีแล้วกับพออันนั้นเนี่ยโจตัดเขาให้โยละตายมาสั้นจีครูมันเนี่ยนี่เวียบ้านแต่ตื่นสุดได้ในใจจัดตัดมันเล็กโฮน่าจะโฮอย่าไปตาโฮเฮียมันได้ครูไอ้ก็มีแล้วกับพอก้นเสื้อดาวตามาเฮิร์ดโดยที่นี่กลมโจรขาดเลยนักชมใหญ่จำนั่นใหญ่จำจังมองนักชมจีบคนได้เรียนแต่ชมฉลาดครูไอ้ลอยครั้งต่อไปเนี่ยเถอะกลมใจทางการโฆษณาเนี่ยเธอจำเนี่ยเมื่อหนึ่งในครูไอ้เมื่อเอาเจ๊จำเนี่ยเรียนน่านี่คือส้มใหญ่จำแต่ย่าเนี่ยนะดังนั้นแต่ส้มปังให้พวกส้มใหญ่กาเปิดนะเนี่ยเธอจำท่าเปียสมได้จ้องในใจบ้านหน้าคนใหญ่บ้านใต้สำคัญตรงเบอร์มันเลยฉลาดเกมเมอร์ตรงเบอร์นะโยเล่เกมเมอร์ตรงเบอร์นะจ่านี่คือส้มใหญ่จำมันเลยหลงงคือสับสมได้คลังเชียนตรงเบอร์จังรู้มาดามการใหญ่ของไอ้คือเติมแต่ใบพี่รอยเตในตรงเบอร์เลยช่วยคนซะจังไงนี่ก็ปันนังอาชีพไซตามการกวนจังสับเนี่ยได้ก็ท่าโอเคเมื่อคือมาดามการให้มีอารมณ์หักได้ซบนะซบนะจากดังท่าโอเคจุกสมัยดอกเป็นมินปัดบักจัดเอา
តលីចូលប៉ងប៉ាំងអញ្ចឹងកាបូបវេតមុនស្រូបលុយកូនដែលជាប់ប្រញាប់លុយម៉ែថ្ងៃហ្នឹងឥឡូវហ្នឹងណាព្រោះដោយសារម៉ែប្រសិទ្ធិម៉ែដាក់ចេញទៅជុំគ្នាហ្មងដើម្បីកូនដកដែរហើយកូនដឹងតែហេងប៉ាំងលុយហូតជុំដូចទឹកហើយកុំភ្លេចញញឹមមានក្តីសុខគុំណាចាជេរកូនជេរប្តីទៀតណាកូនណាចារៀស័យអ្នកនឹងឡើងដោយទឹកបាត់តំណប់ចាំសម្ដីខ្ញុំថ្ងៃនេះណោះចាការរស់ស៊ីគឺធ្វើដោយខ្លួនយើងអញ្ចឹងខ្លួនអ្នក